បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាត្រៀមខ្លួនបាទក្រោយទីឆុតបាទរឿង បាទប្រតែអ្នកស្រីតែងតែធ្វើការទស្សន៍ទាយត្រូវត្រូវបាទនៅរឿងរ៉ាវដែលកើតឡើងក្នុងឆ្នាំកន្លងមកបាទជាពិសេសសម្រាប់ឆ្នាំ2006នេះបាទគឺពិតជាឆុតខ្លាំងតែម្ដងបាទយ៉ាងណាមិញថ្មីៗនេះអ្នកស្រីឡុងណាលីដោយផ្អែកទៅតាមក្បួនប៉ាជឺបាទបានធ្វើការព្យាករណ៍ពីផ្នែកសំខាន់ៗគួរឲ្យចាប់អារម្មណ៍ថាបាទរឿងរ៉ាវដែលតាក់ទងនឹងគ្រោះធម្មជាតិនៅក្នុងឆ្នាំ2026នេះ ហើយនេះពេលខ្ពស់គឺការរញ្ជួយដីនិងបំផ្ទុះក្នុងភ្លើងបាទដែលបានកើនឡើងសូម្បីតែប្រទេសមិនធ្លាប់កើតបាទហើយគ្រោះធម្មជាតិនេះបាទគឺប៉ះពាល់ធ្ងន់ធ្ងរសម្រាប់ប្រទេសប្រេស៊ីលអាហ្វ្រិកអូស្ត្រាលីឬក៏ជប៉ុនបាទឬក៏ភាគខាងត្បូងនៃប្រទេសអាមេរិកបាទដោយឡែកសម្រាប់បាទប្រទេសអាស៊ីឬក៏ប្រទេសជិតខាងកម្ពុជាយើង បាទអ្នកស្រីសូមមនយាយដល់លោកទេបាទប៉ុន្តែសំណាងដែរដែលប្រទេសយើងពុំរងផលប៉ះពាល់នោះទេដោយសារតែហ្សូនឆ្លៅនិងហ្សូនមមេបាទមិនបានចំប្រទេសយើងទេបាទហើយហានិភ័យខ្ពស់ជាងគេគឺប្រទេសជប៉ុននិងប្រទេសប្រេស៊ីលប្រឈមនឹងផលប៉ះពាល់ខ្លាំងសម្រាប់ឆ្នាំ2026នេះបាទ បានស្រីបន្តថាជាទូទៅរំជួយដីផែនដីគឺប្រទេសខ្លះបាទរៀងរាល់ឆ្នាំតែកើតមានតែបន្តិចបន្តួចបាទតែប៉ុណ្ណោះបាទដោយសារឆ្នាំនេះបាទឃ្លាំងនិងឃ្លាំងបុកគ្នាមានន័យថាធាតុដីឃ្លាំងមាសបុកនិងធាតុដីឃ្លាំងជើបាទដីនិងដីបុកគ្នាគឺមានការរញ្ជួយកើតឡើងបាទហើយក៏មិនមែនការឡើងតែម្ដងទេគឺកើតឡើងជាញឹកញាប់បាទ បាទដូច្នេះហើយបងប្អូនខ្មែរដែលរស់នៅបាទប្រទេសប៉ុន្មានដែលរៀបរាប់ខាងលើនេះបាទសូមមានការប្រុងប្រយ័ត្នខ្ពស់បាទចំណែកបញ្ហាទាក់ទងទៅនឹងគ្រោះរាំងស្ងួតវិញបាទឆ្នាំ2026នេះបាទដោយសារតែធាតុដីបុកនឹងដីបាទធម្មតានៅក្នុងក្បួនប៉ាជឺធាតុដីគឺដីស៊ីទឹកបាទជាលាបអញ្ចឹងបាទនៅពេលមានដីមកច្រើនពេកបាទធ្វើឲ្យទឹកនឹងវាខាក់បាទ បាទសរុបមកពិភពលោកទាំងមូលនៅក្នុងឆ្នាំ2026នេះគឺប្រឈមនឹងការខ្វះទឹកបាទហើយដូច្នេះនឹងធ្វើឲ្យកន្លែងខ្លះបាទមានអ្នកស្លាប់ដោយសារបញ្ហានេះផងដែរបាទដែលឡែកនៅរឿងមួយទៀតបាទតាក់ទងទៅនឹងបញ្ហាផ្នែកកសិកម្មបាទអ្នកស្រីក៏ឲ្យបងប្អូនទាំងអស់គ្នាដែលប្រកបជាអាជីពបាទកសិកម្មត្រូវតែប្រុងប្រយ័ត្នបាទនឹងសត្វល្អិតបាទប្រុសឆ្នាំ 2026នេះអាចនឹងមានសត្វល្អិតកំទេចផលដំណាំបាទដែលធ្វើឲ្យយើងនឹកស្មានមិនដល់នោះទេបាទមិនថាប្រទេសយើងឬក៏ប្រទេសផ្សេងៗនោះទេបាទតែយ៉ាងណាអ្នកស្រីក៏បានបញ្ជាក់ថាអ្វីដែលអ្នកស្រីបានធ្វើការព្យាករណ៍នេះគឺមិនមែនអ្នកស្រីដាក់ទំនាយឲ្យកើតឡើងទេបាទតែវាជាក្បួនប៉ាជឺដែលបានកំណត់រួចជាស្រេច ថាតើក្នុងឆ្នាំណាយើងជួបអីសេដ្ឋកិច្ចឆ្នាំណាល្អបាទឆ្នាំណាមិនល្អគឺយើងអាចមើលតាមនឹងបានបាទនៅក្នុងក្បួននេះបាទប៉ុន្តែអ្នកស្រីក៏បានពន្យល់ថាសម្រាប់គ្រោះធម្មជាតិគឺយើងពុំអាចបញ្ជាបានទេបាទប៉ុន្តែប្រសិនបើរឿងនឹងកើតឡើងចំពោះយើងឆ្នាំនឹងបាទរាសីយើងនឹងជួបអ្វីនោះបាទយើងអាចបង្ការបានជាមុនបាទ បានអញ្ចឹងហើយចំពោះរឿងរាសីចំពោះរឿងអ្វីដែលកើតឡើងចំពោះយើងអាចបញ្ជាបានបាទតែចំពោះធម្មជាតិបាទគឺมันអាចបញ្ជាបាននោះទេបាទតែវាកើតឡើងគឺកើតឡើងហើយបាទ
បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុចឡាយសែបាទចុចសាប់ស្ក្រាយនិងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណែកដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា